មកជួបគ្នាយើងជាវត្តខាងក្រោយលោកទីបាទផាក់ជាមក
ោះទៅតែឡៃក៏ជានាមនៃការរំខានដែរបាទទូបាច់នេះបាទបាច់ឬបាច់ផ្សាយមើលសំខាន់ណាស់បាទមិនអាចធ្វើបានណានៅរឿងនេះព្រៀងបាទណានៅរឿងនេះព្រៀងចឹងខាងក្រោយសូមជម្រាបលោកលោកស្រីថាសូមខ្ញុំបាទយើងមិនមានជំនាញបាទឡើយខ្ញុំបានផលរឿងនេះ